Ok សួស្តីគ្នាយើងចឹងជួបគ្នានៅវីដេអូថ្មីគឺមេរៀនទី8ដដែលប៉ុន្តែនៅក្នុងនេះគឺយើងនឹងសិក្សាបន្ថែមពាក់ព័ន្ធជាមួយនឹងclear សាមញ្ញដែលភាគច្រើនយើងស្គាល់ពី the simple present tense កាលបច្ចុប្បន្នកាលធម្មតាបាទមិនយើងរៀនវេយ្យាករណ៍ទេណាយើងរៀនសន្ទនាគ្រាន់ថាដើម្បីយើងអាចនិយាយបានដល់យើងចេះហើយ present simple នេះគឺមានការប្រើឬក៏និយមប្រើមែនតើនៅក្នុងបច្ចុប្បន្នកាលឬក៏នៅក្នុងការនិយាយយើងប្រើហ្នឹងច្រើនអញ្ចឹងបើសិនបើយើងស្គាល់ចេះប្រើវាយើងចំណេញអូខេអញ្ចឹង grammar 2យើងចូលដល់វេយ្យាករណ៍ទី2គឺ the simple present The simple present tense take one of two form depends on its subject គេថាpresent simple ហ្នឹងវាមានទម្រង់មួយឬក៏មួយក្នុងចំណោមទម្រង់ទាំងពីរអាស្រ័យទៅលើប្រធានអញ្ចឹងប្រធានហ្នឹងគឺវាមាន I U day we I U V day ប្រសិនបើប្រធានជា I ជា U ជា day ជា V យើងប្រើ base form ណាយើងប្រើ base form it go work ឧទាហរណ៍ណា it go work base form យើងអត់មានអីទេប៉ុន្តែបើប្រធានហ្នឹងគឺជា he she it ឬក៏ singular noun ឬក៏នាមណាមួយជាឯកវចនៈឬក៏ uncountable noun អញ្ចឹងយើងអត់ប្រើ base form ទេគឺយើងប្រើ s form s form គឺយើងទៅថែម s ណាថែម s ដូចជា he she it its goes work កិរិយាសព្ទបញ្ចប់ដោយ o យើងទៅបន្ថែម es កិរិយាសព្ទទូទៅយើងថែម s ណាហ្នឹងហើយអញ្ចឹងខុសគ្នាយើងឃើញទេអញ្ចឹងវាអាចតម្រង់មួយក្នុងចំណោមតម្រង់ទាំងពីរនៅពេលដែលយើងប្រើ present simple អាស្រ័យទៅលើប្រធាននេះបើប្រធានហ្នឹងគឺ I U V ហើយនឹង day គឺយើងប្រើ base form អត់មាន s ទេបើវាជា he she it យើងប្រើមាន s ខាងចុងអូខេឧទាហរណ៍យើងសូមមើលឧទាហរណ៍ subject followed by verb in base form អានេះគឺ subject with verb s form អញ្ចឹងអានេះគឺខាងចុងខាងនេះគឺជាប្រធានដែលមានកិរិយាសព្ទជា base form ហើយកន្លងទី2គឺប្រធានដែលមានកិរិយាសព្ទ s form អញ្ចឹងយើងដឹងហើយណាbase form គឺមាន I U V day I U V day ឬក៏ខ្ញុំភ្លេចបន្ថែមគឺ plural noun ជានាមពហុវចនៈណាហ្នឹងហើយទៅមានមួយទៀតហើយបើប្រធានវាទាំងអស់នេះជា he she it singular noun ឬក៏ non countable noun យើងទៅមាន s form ហ្នឹងហើយអញ្ចឹងយើងមើលនេះឧទាហរណ៍ថា I ណា I អញ្ចឹងយើង I like rice you look nice ឃើញទេ you look អត់មាន s ទេ they think twice អញ្ចឹង you look nice គាត់អ្នកមើលទៅស្អាតណាអ្នកស្អាត they think twice ពួកគេគិតពីរដង we grow dice we throw dice ពួកយើងបោះកាក់ហ្នឹងហើយអញ្ចឹង we throw chefs use spices អញ្ចឹង chef នេះគឺចុងភៅណាប៉ុន្តែវាមាន s មានថាវាច្រើនអ្នក plural noun ណានាមរាប់បានពហុវចនៈអញ្ចឹង use អត់មាន s ទេ the boys ring ដូចគ្នាណា the boy ring the doorbell ក្មេងប្រុសហ្នឹងគឺចុចកណ្ដឹងទ្វារchildren នេះមកពី child ម្នាក់ដល់ពេល children ច្រើនអ្នកអញ្ចឹងបើនាមពហុវចនៈយើងត្រូវប្រើbase form ហ្នឹងគឺអត់មាន s ទេណា some people bring gift to the party អញ្ចឹង bring អូខេ bring bee sting when they are disturbed អញ្ចឹង bees plural អញ្ចឹងប្រសិនបើប្រធានជា I ជា U ជា V ជា day ឬក៏ជានាមរាប់បានពហុវចនៈអាហ្នឹងគឺយើងប្រើ s form ឬសំទោស base form អូខេយើងឃើញមាន like មាន look មាន think throw use ring sing bring ហើយនឹង sting អូខេហ្នឹងហើយប៉ុន្តែបើប្រធានជា she វិញ she makes toys ឃើញទេ she makes toy គាត់ធ្វើបៃលុកបៃឡឬក៏ធ្វើរបស់លេង he rakes he take ណាសំទោសនេះគឺយើងគឺស្គាល់តែ t ណាសូមដូរបន្តិចអូខេ he take leave
he takes leave សំច្បាប់ it takes time takes ឃើញទេ mom bake peas pie អូខេ bakes អូខេ mom នោះគឺជាម្ដាយម្នាក់តែពេលម្នាក់ singular noun គឺ bakes water slicks thirst អញ្ចឹង slick water គឺជា non countable noun នាមរាប់មិនបានអញ្ចឹងនាមរាប់អត់បានចាត់ទុកជា singular subject ហើយ slicks Jill loves អូខេអញ្ចឹងឈ្មោះមនុស្សម្នាក់ Jill loves date Mr. Smith feel Greg's អញ្ចឹង feels ឃើញទេ Grandpa washes plate washes ថែម es កិរិយាសព្ទដែលចប់ដោយ sh យើងបន្ថែម es ណាកិរិយាសព្ទទូទៅយើងបន្ថែមតែ s នឹងបានហើយ The dog jumps gate យើងឃើញអញ្ចឹងប្រសិនបើប្រធានជា he she it ឬក៏ singular noun ឬក៏ non countable noun យើងកិរិយាសព្ទត្រូវប្រើ s form បើប្រធានមាន I you they អីហ្នឹងឬក៏ plural noun យើងប្រើជា base form វិញអត់ប្រើ s form ទេអូខេអញ្ចឹងយើងត្រូវចំណាំនៅក្នុងហ្នឹងយើងអាចប្រើដូចគ្នាទាំងអស់បានទេកិរិយាសព្ទវាអាស្រ័យទៅលើប្រធានដែរអូខេអញ្ចឹងយើងសាកល្បងតិចមើលសាកល្បងថាតើយើងជ្រើសរើសត្រូវអត់អញ្ចឹងគេឲ្យយើង choose the correct verb form គេឲ្យយើងជ្រើសរើសកិរិយាសព្ទមួយដែលត្រូវអូខេអញ្ចឹងយើងសាកតិចមើលយើងមើលទី1 come ឬក៏ comes to school on time យើងគួរយកមួយណាអូខេប្រធានវាគឺ Jerry អញ្ចឹង Jerry គឺជាមនុស្សឈ្មោះមនុស្សអញ្ចឹងវាជាឯកវចនៈអាចថា he ឬក៏ she បើសិនបើយើងជំនួសដោយសព្វនាមណាអញ្ចឹង Jerry យើងត្រូវប្រើអីគេ comes មាន s យើងត្រូវប្រើ s form អូខេយើងត្រូវប្រើ s form Jerry and Linda come ឬក៏ comes to school អូខេអញ្ចឹងយើងមើលថាយើងគួរតែយកមួយណា base form ឬក៏ s form អញ្ចឹងចម្លើយគឺពិតជា base form ហើយដោយសារអីប្រធានរបស់យើងគឺមាន2នាក់មាន Jerry ហើយនិង Linda ទាំងពីរនាក់ហ្នឹងគឺមកសាលាតាន់ពេល Miss Jones teach ឬក៏ teaches geography យើងយកមួយណាយើងយក teach ឬក៏ teaches អូខេយើងមុននឹងជ្រើសរើសយើងមើលប្រធានយើងអញ្ចឹង Miss Jones ម្ចាស់ឃើញមាន s នេះមិនមែន plural ទេវាជាឈ្មោះណាគឺអ្នកស្រីណា Miss Mrs ឬក៏ Miss Jones អ្នកស្រីអញ្ចឹងមនុស្សតែម្នាក់ទេអូខេអញ្ចឹងបើសិនបើជាមនុស្សម្នាក់ឯកវចនៈអញ្ចឹងយើងត្រូវយក s form ណា teaches geography ដូចជាភូមិវិទ្យាណា The cat sleep ឬក៏ sleeps base form ឬក៏ s form on the sofa អញ្ចឹងចម្លើយគឺ sleeps s form ដោយសារ the cat នេះគឺជា singular meal cost ឬក៏ cost $2 a quart ទាំងនេះមួយណា meal គឺជា non countable noun នាមរាប់មិនបានអញ្ចឹងយើងត្រូវយកអូខេ s form ហើយដោយសារវាជា non countable noun អូខេអញ្ចឹងយើងអាចចំណាំបានណាមុននឹងយើងយក s ឬក៏ base form ហើយវាយើងត្រូវមើលទៅលើប្រធានសិនតើប្រធានហ្នឹងគឺជាអ្វីជា I you we they he she it ឬក៏ជា singular noun ឬក៏ plural noun ឬក៏ uncountable noun កន្លែងហ្នឹងគឺជាគន្លឹះដែលយើងអាចយកទៅជ្រើសរើសឬក៏បង្កើតជាប្រយោគដែលត្រឹមត្រូវបានអូខេអញ្ចឹងការប្រើយើងមើលការប្រើរបស់ present simple the use of the simple present ការប្រើអញ្ចឹងដូចខ្ញុំបាននិយាយអញ្ចឹងគឺ present simple និយមមែនតើនិយមប្រើមែនតើដោយសារវាកើតឡើងញឹកញាប់ហើយវាមានរឿងរ៉ាវជាច្រើនដែលកើតឡើងពេលបច្ចុប្បន្នកាលយើងអាចប្រើបានអញ្ចឹងthe use of simple present tense គឺការប្រើ present simple ឬក៏ simple present tense ហ្នឹងគឺដើម្បីបញ្ជាក់អំពី routine action អូខេ routine action យើងមកបញ្ជាក់អំពីសកម្មភាពដែលជាទម្លាប់ទី2គឺ facts ការពិតអញ្ចឹងវាអ្វីដែលកើតឡើងជាញឹកញាប់ជាទម្លាប់ម្ដងហើយម្ដងទៀតអូខេអញ្ចឹងយើងត្រូវជា routine action ហ្នឹងគឺយើងប្រើ the simple present ឬក៏អ្វីដែលជា fact ការពិតអ្វីដែលជាការពិតអូខេអាហ្នឹងគឺឬក៏មិនពិតអាហ្នឹងគឺយើងអាច
present simple បាន okay អញ្ចឹងឧទាហរណ៍យើងមើល routine action ហើយនឹង facts routine គឺ John brushes his teeth every morning នេះឃើញទេ John ដុសធ្មេញរបស់គាត់នឹងរៀងរាល់ព្រឹកអាហ្នឹងវា every morning មានរាល់ថ្ងៃ The teachers grade homework on Friday អញ្ចឹងលោកគ្រូក៏ដាក់បន្ទុក homework រៀងរាល់ថ្ងៃសុក្រអញ្ចឹងយើងដឹងហើយលោកគ្រូបើយើងអត់ថ្ងៃសុក្រគាត់កែ homework ហើយជាទម្លាប់គាត់ណាហ្នឹងហើយជាទម្លាប់គាត់អញ្ចឹងយើងទៅ submit homework យើងអត់ទាន់ពេលតែហួសថ្ងៃសុក្រយើងឡើងបានបន្ទុកហើយឧទាហរណ៍ណាអញ្ចឹងយើងទៅស្គាល់គ្រូយើង The bird flies south for the winter បាក់សីហ្នឹងគឺហោះហើរទៅទិសខាងត្បូងដើម្បីរដូវត្រជាក់មានតែគាត់ហើរទៅទិសខាងត្បូងឲ្យហើយសម្រាប់រដូវត្រជាក់អញ្ចឹងយើងឃើញ The bird ជាទម្លាប់របស់គាត់ឲ្យតែពេលហ្នឹងគឺហើរទៅហើយទៅទិសខាងត្បូងហើយអូខេអញ្ចឹងវាជា repeated action ឬក៏ routine action fact ជាទូទៅគឺការពិត Carol usually drive to work នេះគឺគាត់ជាទូទៅបើកឡានទៅសាលាអាហ្នឹងវាជាការពិតគឺវាអញ្ចឹងបញ្ជាក់ថាគាត់ហ្នឹងគឺបើកឡានទៅសាលាអត់ដើរអត់ជិះកង់អត់ជិះម៉ូតូទេគាត់បើកឡានទេហោណាHawaii is in the Pacific Ocean Hawaii គឺនៅមហាសមុទ្រ Pacific អញ្ចឹងវាជាការពិតអត់អាចប្រកែកបានទេ Hawaii គឺនៅមហាសមុទ្រ Pacific ចឹងមែនភ្នំពេញ is in Cambodia ទេហោណា Water consists of high hydrogen and oxygen ទឹកគឺវាមានoxygen និង hydrogen អញ្ចឹងគឺវាមានអានឹងសារធាតុហ្នឹងអញ្ចឹងវាជាការពិតអត់អាចមានអីដែលកន្លែងបានទេវាជាការពិតណាហ្នឹងហើយអូខេ I get up at 6 o'clock អូខេអញ្ចឹងយើងឃើញការប្រើ present simple សម្រាប់ routine action ឬក៏ fact អូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូរបស់យើងត្រឹមហ្នឹងសិនហើយយើងនឹងបញ្ចប់ឬក៏បន្ថែមមេរៀនរបស់យើងនៅវីដេអូក្រោយបាទសូមអរគុណច្រើន